ខ្ញុំសក្ការៈសូមស្វាគមន៍ថ្វាយបង្គំព្រះភេរាអនុត្តរៈទុព្វអង្គជាទីគោរពសក្ការៈនិងសូមជម្រាបសួរដល់ពុទ្ធបរិស័ទទាំងអស់ប្រចាំវត្តថ្មអន្តរយោចំណុះជើងវត្តថ្មអន្តរយោបានឲ្យបានជ្រាបថាកម្មវិធីបុណ្យកាន់បិណ្ឌរបស់យើងនៅក្នុងចាំនេះនឹងចាប់ផ្ដើមនៅថ្ងៃទី25ខែ9ទៅទល់គ្នានឹងថ្ងៃទី9ខែ10គឺខែតុលាបាទហើយក្នុងរយៈពេលនេះក៏មានលោកយាយលោកតានិងពុទ្ធបរិស័ទមួយចំនួនក៏បានមានសិរីជ្រះថានឹងជ្រើសរើសថ្ងៃកាន់វេនរួចមកហើយដែរក៏ប៉ុន្តែនៅមានសល់នៅថ្ងៃមួយចំនួនទៀតដែលមិនទាន់មានអ្នកណាទទួលនៅឡើយហើយនេះហើយខ្ញុំបាទក៏សូមជម្រាបដល់ពុទ្ធបរិស័ទលោកយាយលោកតាទាំងអស់ដែលមានសទ្ធាចង់ជ្រើសរើសថ្ងៃទទួលកាន់វេនប្រចាំដាក់បិណ្ឌនៅឆ្នាំនេះសូមមេត្តាតេតើនឹងខ្ញុំបាទដើម្បីរក្សាប្រពៃណីពិធីកាន់បិណ្ឌរបស់ខ្មែរយើងឲ្យបានគ្រប់គ្រប់ថ្ងៃរហូតដល់ថ្ងៃជុំផងនិងដើម្បីឧទ្ទិសកុសលជូនទៅបុព្វការីរៃជនដែលបានធ្វើការកិច្ចការទៅអបរៈលោកផងបាទហើយមួយទៀតខ្ញុំបាទក៏សូមជម្រាបដល់ពុទ្ធបរិស័ទទាំងអស់អំពីកម្មវិធីរបស់ជុំបិណ្ឌនៅឆ្នាំរបស់យើងដូចតទៅបាទគឺថ្ងៃទីថ្ងៃសៅរ៍ទី6ខែ10កម្មវិធីជុំបិណ្ឌនឹងប្រារព្ធនៅក្រោយមន្ទីរពេទ្យជេនហ្វិនហើយថ្ងៃទី7គឺថ្ងៃអាទិត្យគឺយើងធ្វើនៅទីវត្តថ្មែយើងដូចចេះថ្ងៃសៅរ៍ធ្វើនៅហលក្រោយមន្ទីរពេទ្យជេនហ្វិនថ្ងៃអាទិត្យទី7យើងធ្វើនៅវត្តយើងបាទឥឡូវនេះខ្ញុំបាទក៏សូមជម្រាបដល់ញាតិទាំងអស់ជាព័ត៌មានហើយនឹងសូមជូនពរដល់ញាតិទាំងអស់សូមប្រកបដោយសេចក្តីសុខដូចចម្រើនគ្រប់ប្រការកុំឲ្យខានឡើយសូមថ្វាយបង្គំលានិងសូមជម្រាបលា